សួស្តីអ្នកទាំងអស់គ្នាតោះយើងចូលមកមេរៀនយើងមេរៀនទី1នេះនិយាយពី introduction នៃ Linux Linux វាគឺជាប្រភេទនៃ operating system ដែល free ហើយនិង open source ដែលវា base ទៅលើ Unix ហើយនិង POSIX programming language អញ្ចឹងកន្លែងនេះគឺខ្ញុំចង់បញ្ជាក់ថា Linux ហ្នឹងគឺវា build ចេញពី Unix បានថាវាធ្វើ model ចេញពី model យក kernel Unix យើងចូលមកធ្វើអញ្ចឹង Unix ហើយនិង POSIX ហ្នឹងគឺជាអ្វីអញ្ចឹង Unix នេះវាក៏ជា operating system មួយដែរដែលវាត្រូវបានចុះកម្មសិទ្ធិបញ្ញាជាមួយនឹងគេហៅថា standard មួយណាឈ្មោះថា IEEE អញ្ចឹងឈ្មោះរបស់វាគឺ POSIX នេះ POSIX program ហ្នឹងវាគឺជាកម្មសិទ្ធិបញ្ញារបស់ Unix មានន័យថារាល់ការដែលយើងប្រើ Unix គឺត្រូវតែទិញ license អញ្ចឹងណាអញ្ចឹងវា free ក្នុងការ download ហើយនឹង use អញ្ចឹងគឺវា free ក្នុងការ download ហើយប្រើបានន័យថាយើងអាចទាញពី internet មកគឺយើងអាចបញ្ចូលទៅក្នុង computer របស់យើងបានអញ្ចឹងវាមានបែបទៅលើប្រភេទនៃ Intel x86 ជាទូទៅការ compare គ្នារវាង operating system ផ្សេងមុនហ្នឹងគឺឃើញថា Linux ហ្នឹងគឺត្រូវបានអ្នកប្រើហ្នឹងគឺគេប្រើច្រើនដែរនេះគឺជាហេតុផលដែល computer ដែលមាន Linux ហ្នឹងគឺវាគឺ system Linux ហ្នឹងគឺវាលឿនជាងបើគេធ្វើការប្រៀបធៀបជាមួយនឹង super computer ទាំងនោះណាអញ្ចឹងឃើញថាវាលឿនមិនគួរឲ្យជឿមួយដែរអញ្ចឹងវាមិនដូច operating system ផ្សេងទេLinux ហ្នឹងគឺអាច customize ទៅគ្រប់ទម្រង់នៃ operating នៃ system ដែលប្រើហ្នឹងបានន័យថា operating system ផ្សេងគឺมันអាចនឹងការ customize បានចំពោះ Linux យើងអាចធ្វើការ customize វាខណៈដែល operating system ផ្សេងហ្នឹងត្រូវបានdesign សម្រាប់ particular computer ទូទៅណាចាំមិនថា Linux ហ្នឹងគឺมันបាច់រៀប design សម្រាប់គ្រប់ប្រភេទនៃ computer ទេអញ្ចឹងវា support នៅគ្រប់ computer ទាំងអស់អញ្ចឹងកន្លែងហ្នឹងគឺចង់មានថា Linux គឺវាគ្រប់ computer ប្រភេទនៃ computer ទាំងអស់ហ្នឹងគឺអាច support បានគ្រប់ computer ទាំងអស់ហ្នឹងមានដូចជា computer ប្រើប្រាស់ computer មេឬក៏ super computer អីហ្នឹងគឺ Linux វាដាក់ទូបាននេះគឺជាការងារនៅក្នុង open source software ហ្នឹងគឺគេមាន corporation របស់គេមានការគ្រប់គ្រងហើយនឹងមានអ្នកដែលគ្រប់គ្រងអ្នកដែលគេមានចំណេះដឹងខ្ពស់ហើយហ្នឹងគឺគេមានគ្រប់គ្រងហើយនឹង support ជាមួយនឹង library ផ្សេងហើយឬក៏ directory ផ្សេងដែលបានន័យថាបើសិនជាមាន developer គេ design គេរៀបចំគេបង្កើតនៅ library ឬក៏ directory អីផ្សេងអញ្ចឹង Linux ហ្នឹងក៏វា support ដែរពីព្រោះវាបានឲ្យ source code ហ្នឹងទៅយើងអាចទៅ customize និងរៀបចំកន្លែងនេះបានថាមាន developer គេធ្វើការ corporate គ្នាណាគេធ្វើ corporate គ្នា developer ខ្លះគេបង្កើត library អីមួយទៅសម្រាប់ Linux ហ្នឹងទៅអញ្ចឹងយកមកដាក់ build ចូលគ្នាប្រើបានល្អជាងអញ្ចឹងនៅក្នុងមេរៀនបន្ទាប់យើងនឹងរៀនច្រើនអំពីការសរសេរហើយនឹង edit គេហៅថា shell script ណាទីសរសេរ code មួយចំនួនទៅក្នុង Linux របស់យើងហ្នឹងដើម្បីឲ្យការដើរ script នេះជាលក្ខណៈដោយខ្លួនឯងហើយហ្នឹងវាអាចជួយយើងច្រើននៅក្នុងការប្រើ Linux នេះ Linux operating system ឬគេហៅថា OS ហ្នឹងគឺវាមិនទទួលស្គាល់នៅគ្រប់ប្រភេទនៃមនុស្សទូទៅជាមនុស្សទូទៅគឺមិនត្រូវបានទទួលស្គាល់ដោយគេគិតថាវាគឺជា platform មួយដែលប្រើសម្រាប់តែក្នុងកម្មវិធី Android ទូរស័ព្ទ Android smartwatch ឬក៏ម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកខោអាវហើយនឹងនៅក្នុងឧបករណ៍ game ឬក៏ DVR តែប៉ុណ្ណោះបើសិនជាយើងចាំថា Linux នឹងបានមកពីណាហើយវាបន្តនឹងការរីកចម្រើនប៉ុណ្ណាទៅយើងនឹងមានការរីករាយចំពោះវាមែនតែនអញ្ចឹង Linux ត្រូវបាន
អភិវឌ្ឍចេញអំពីមនុស្សម្នាក់ដែលចូលចិត្តនឹងស្រឡាញ់វាណាអញ្ចឹងគាត់នោះឈ្មោះថា Nunos Tawal គឺជាជនជាតិហ្វាំងឡង់ដែលគាត់គឺបានធ្វើ operating system ហ្នឹង complete full feature ឬក៏អាចទៅប្រើទៅបានហ្នឹងជាមួយនឹង feature ដែលបានប្រកួតប្រជែងបាទថាវាមានស្តៀង function feature វាស្តៀងទៅនឹង commercial របស់ Unix operating system ហ្នឹងដែរកន្លែងនេះខ្ញុំបញ្ជាក់ថាគាត់ព្យាយាមធ្វើ Linux បង្កើត Linux ហ្នឹងទីមួយគឺគាត់ចង់បាននៅ feature ដែល Unix មានហ្នឹងតែវាគិតលុយវាគិតលុយគិតអីអស់ថ្លៃច្រើននេះទៅគាត់ក៏ខំព្រួយដើមកំណត់ហ្នឹងគាត់ក៏ចាប់ដើមធ្វើវាហ្នឹងបង្កើតបានទៅជា Linux អញ្ចឹង source code ហ្នឹងគឺគាត់មិនបានលាក់ទេគឺគាត់បានបើកចំហនៅ source code ហ្នឹងដើម្បីឲ្យ developer ហ្នឹងគាត់អាចទៅសេបន្ថែមគាត់អាចកែច្នៃអីផ្សេងបានតាមតម្រូវការអញ្ចឹងហើយបានជាគាត់គេហៅ open source free ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាក៏អាច download វាចេញពី internet ដើម្បីប្រើបានឬក៏អ្នកទាំងអស់គ្នាក៏អាចទិញជា CD DVD USB ចេញអំពីការអ្នកលក់បើថាអ្នកលក់ហ្នឹងគេ download ចេញពី internet មក ISO ហ្នឹងគេ build វាទៅជា bootable CD DVD ផ្សេងហ្នឹង USB សម័យឥឡូវគេប្រើ USB អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែទិញនៅ USB អីទាំងអស់ហ្នឹងមកបញ្ចូលទៅក្នុង computer របស់យើងដែលវាមានតម្លៃហ្នឹងទាបទេចេញពីអ្នកលក់ពីព្រោះគេលក់តែ DVD CD ឬក៏ USB ទេចំពោះ license នោះគឺវា free អ្នកទាំងអស់គ្នាអាចធ្វើដោយខ្លួនឯងបានដោយមិនចាំបាច់ទិញក៏បានដែរអញ្ចឹងរហូតដល់គេមានពាក្យមួយគេថាអ្នកទទួលនៅអ្វីដែលអ្នកបានបង់អញ្ចឹងវាមិន apply ទៅកាន់ Linux ទេអញ្ចឹងមានថាបើសិនអ្វីដែលអ្នកទទួលបានបង់ថ្លៃបងអីនេះគឺវាមិន apply ទៅកាន់ Linux ទេ Linux គឺមិនយឺតឬក៏មិនអត់ដំណើរការសម្រាប់បង្កើនល្បឿនណាបង្កើនសមត្ថភាពមុខងារផ្សេងរបស់វាហ្នឹងហើយនឹង reliable ដែលអាចជឿជាក់ទៅបានទាំងអស់ហ្នឹងកំណត់ទាំងអស់ហ្នឹងគឺ free មានន័យថា reliable functionality ហើយនឹង performance គឺ free នេះគឺជា Linux ដែលបានdesign ឬក៏ modify កែប្រែណាបានកែប្រែជាច្រើននៅអ្វីដែលត្រូវធ្វើជាមួយនឹងវាដើម្បីឲ្យវាមានភាពល្អប្រសើរខ្លាំងឡើងអ្នកអភិវឌ្ឍកម្មវិធី developer អ្នកអភិវឌ្ឍកម្មវិធីចេញពីពិភពលោកទាំងអស់ហ្នឹងអាចធ្វើការជាមួយគ្នាដើម្បី add ដើម្បីបញ្ចូលនៅទូរទស្សន៍មុខងារផ្សេងថ្មីបានអញ្ចឹងណាអ្នកប្រើប្រាស់អាច update version ជាប្រចាំថ្ងៃបានហើយនឹង test ពួកវានៅក្នុងគេហៅថា 2-3 ការកំណត់នៅក្នុង 2-3 device នោះ Linux គឺបានពិនិត្យនិងមើលឡើងវិញនៅជាច្រើនលើកជាច្រើនសារនៅក្នុង beta ហើយដើម្បីជាការ testing បន្តមកក៏ចេញជាកម្មវិធីសម្រាប់ឲ្យអ្នកប្រើប្រាស់នឹងអាចប្រើបានអញ្ចឹងមានន័យថាមុននឹងចេញនៅប្រដាក់ឲ្យយើងប្រើប្រាស់បានក្នុង Linux មួយ version ដែលធ្វើឲ្យ user update អីបានហ្នឹងអញ្ចឹង Linux គឺមានធ្វើការ review មានន័យថាយកធ្វើការពិភាក្សាមានតែការនិយាយគ្នាសិក្សាគ្នានៅលើ beta version ជាមួយនឹងការ test សារល្បងការកំណត់នៅ test ហ្នឹងពី 2-3 ឧបករណ៍ហើយយ៉ាងទៀតគឺមិនមែនធ្វើតែម្ដងឲ្យយើងប្រើទេអញ្ចឹងគឺមានការ test មានការពិភាក្សាគ្នាជាច្រើនលើកជាច្រើនសារទើបបានចេញឲ្យយើងហ្នឹងគឺប្រើប្រាស់ consumer application ហ្នឹងគឺចេញកម្មវិធីឲ្យយើងអាចប្រើប្រាស់បានអញ្ចឹងចំនួនអ្នកប្រើប្រាស់ Linux ហ្នឹងគឺមានការកើនឡើងជាច្រើនលោកតាំងពី Linux នៅ version kernel version ហ្នឹងគឺ version 1នៅថ្ងៃទីMarch
ខែ3ថ្ងៃទី14ឆ្នាំ1994គឺអ្នកប្រើ Linux ហ្នឹងមានធ្វើការចែកចាយការចែកចាយ installation ធ្វើការ install និងការប្រើប្រាស់នៅ operating system software ហើយនឹងការបញ្ចូល tool បាទថាការប្រើបញ្ចូល tool នោះមានភាពងាយស្រួលអញ្ចឹង Linux អ្នកចែកចាយការចែកចាយ Linux ខ្លះហ្នឹងគឺត្រូវបានលក់ជា support ណា subsidize លក់ជា commercial ហ្នឹងជាលក្ខណៈក្រុមហ៊ុនផ្ទាល់ឬក៏អីហ្នឹងជាលក្ខណៈ commercial ហ្នឹងគេលក់ជា support ឬក៏អីហើយក៏នៅមាន distribution ខ្លះក៏នៅតែជាការ free នៅក្នុងការប្រើប្រាស់ដែរកន្លែងនេះខ្ញុំចង់បញ្ជាក់ថាLinux នេះគឺទី1គឺអ្នកប្រើប្រាស់គឺច្រើនមានការប្រើប្រាស់ច្រើនងាយស្រួលក្នុងការបញ្ចូលការប្រើ tool និងមាន software ក្នុងការប្រើប្រាស់ហើយនឹងក៏មាន distribution ក៏បានលក់ជា support ដើម្បីធ្វើជា commercial ខ្លួនឯងណាដើម្បី support ទៅ Linux distro ខ្លួនឯងហ្នឹងហើយខ្លះក៏នៅតែ free មាន free ចឹងដែរចឹងវាមិនដូចទៅនឹងការ download free នៅផ្សេងទៀតតែជាមាន software program អីហ្នឹងចឹង Linux ក៏វាមានមកជាមួយនឹងគេហៅថា help online document ហ្នឹងមានន័យថាគឺមានឯកសារជា online តែវាល្អណាដែលវាល្អដែលនៅលើ topic ដែលគេនិយាយអំពីការ download ឬក៏និយាយអំពីការប្រើប្រាស់នៅ operating system នៅcomputer ផ្សេងគ្នាឬក៏ peripheral នេះគឺជាឧបករណ៍ add on នៅ computer របស់យើងអញ្ចឹងបានន័យថាបញ្ជាក់មកវិញបានន័យថាក្នុងនេះ Linux គឺវាមានឯកសារគ្រប់គ្រាន់នៅលើ online នៅលើ internet ដែលយើងអាច download យើងអាច download ឬក៏យើងអាចមើលយើងមិនត្រឹមតែ download ទេយើងអាចមើលលើ online ហ្នឹងតែពីរបៀបនៃការ configuration ណាយើងអាចមើលពីរបៀបនៃការ configuration យើងអាច download operating system configuration system នៅលើ computer ផ្សេងឬក៏ peripheral ផ្សេងដូចគ្នាដែរចុះវាមានរឿងពិបាកមួយនៅក្នុង Linux នឹងដែរគឺអ្នកប្រើប្រាស់ហ្នឹងត្រូវតែមានគេហៅថាជំនាញខ្លះដែរជំនាញគ្រប់គ្រាន់ក្នុងការប្រើប្រាស់ Linux ហ្នឹងឲ្យវាមានប្រសិទ្ធភាពនិងមានការដោះស្រាយនៅលើ online ឯកសារទាំងអស់ហ្នឹងចឹងមានន័យថាដើម្បីឲ្យយើងរៀនឬក៏យើងទទួលបានប្រសិទ្ធភាពទៅពេលប្រើ Linux ហ្នឹងគឺយើងត្រូវតែវាមានឯកសារនៅលើ online ដែរដើម្បីឲ្យយើងប្រើប្រាស់ឲ្យវាមានប្រសិទ្ធភាពអញ្ចឹងណាទោះបីយ៉ាងណាក៏ដោយវាក៏នៅតែជាសញ្ញាណនៃភាគរយនៃអ្នកប្រើប្រាស់ Linux ហ្នឹងផ្លាស់ប្ដូរការផ្លាស់ប្ដូរមកប្រើ Linux ជាគោលបំណងទូទៅមួយវាដូចជាការ set up នៅលើ Webserver ឬក៏ការរៀនអំពី Linux អ្នក Linux ជាច្រើន user អ្នកប្រើប្រាស់ Linux ជាច្រើននៅតែប្រើម៉ាស៊ីនរបស់គាត់នៅឯផ្ទះអញ្ចឹងណាអញ្ចឹងឯកសារ online គឺវាពិបាកនៅក្នុងការប្រើសម្រាប់នៅអ្នកដែលថ្មីសម្រាប់តែ Linux ថ្មីហ្នឹងគឺមិនត្រូវបានគេថាមិនត្រូវបានគ្របដណ្ដប់ឬក៏បានផ្ដល់នៅជាទៀងទាត់ឬអីទេសម្រាប់អ្នកដែលប្រើប្រាស់ជាក់លាក់ណាមួយនៅក្នុង Linux ណាដែល user ហ្នឹងគាត់បានគិតបើសិនជាយើងថ្មីដែលប្រើ Linux ហ្នឹងអញ្ចឹងយើងត្រូវតែមករៀនជាជំហានយើងមិនអាចគ្រាន់តែguys យើងមិនអាចមិនថាយើងគ្រាន់តែប្រាប់ទៅអាច install ហើយ configure បានទេប៉ុន្តែវាត្រូវការពន្យល់ពីរបៀបនៃការប្រើនឹងគោលដៅជាគោលដៅមួយដែរមុននឹងសម្រេចចិត្តក្នុងការប្រើ Linux distribution ហ្នឹងយើងព្យាយាមវាពីរដងអីដែរអញ្ចឹងណាអញ្
chúng mình tham muốn là dương chúng ta chọn cả pra về khác của dương ai thì tè distro nó bị đồ người đấy bạn ai pra rồi của dương ai đằng thao distro distribution mỗi ní Linux ní cứ vì là ó vì thầu xem đẹp dương cho nên không support đi đấy khi nâng tật xe nâng lệ xa nơi cao là tật xa nơi menu phía rồi cả đa rồi gọi chia tu từ nó cho môi nâng nét đại miên chùm nét đằng tịch tua ở dần tớ rồi còn mình miên chùm nét đằng ấy này cái nội nâng cái nâng tật xe reverb nó không support nâng tầng group của man miên nâng của man chapter nâng anh chẳng cái nông bằng hai pi là biết để cả vừa biến nó ở việc tới chia simple việc theo vừa việc bằng cả là Linux nó bên này những vừa phải cho Linux cho lấy nó ở việc miền Việt ở nghe sủa nhé việc sắm mánh nó nghe sủa nó cả dul nó pizza xem nó bia nó bằng cả nó côn phiệp đó chỉ môi nó côn phiệp nó cả pra xem đẹp để mấy nâng nét đại cái thà miền chủng điền cái miền chủng điền là đại ok trong miền bắt top cứ dư nâng này dây âm pi ở vậy tới cái Linux ở vào người ta tới dương para Linux nó đâm về vậy à vậy tới cứ chia Linux